អស់ចាមែនក្រុមហ៊ុនធំរបស់មេតារបស់លោកម៉ាស៊ីកាបឺតនឹងបង្ហោះវីដេអូគាំទ្រស៊ីហ្គេមនៅកម្ពុជាបងប្អូនជាទីគោរពរាប់អានក្រុមហ៊ុនលំដាប់ថ្នាក់ពិភពលោករបស់អាមេរិកនៅក្នុងពេលថ្មីនេះបានធ្វើការបង្ហោះអំពីព្រឹត្តិការណ៍ស៊ីហ្គេមរបស់កម្ពុជានិងបង្ហាញអំពីការគាំទ្រជាពិសេសការរីកចម្រើនរបស់កម្ពុជាដែលធ្វើឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលក្រុមហ៊ុនលំដាប់ថ្នាក់ពិភពលោករបស់អាមេរិកមិនឈរអោបដៃមើលនោះទេនិងក៏បានបង្ហាញអំពីការគាំទ្រដ៏អស្ចារ្យនៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមប្រចាំឆ្នាំ2023លើកទី32នៅក្នុងផងដែរគឺមេរបស់ Facebook លោកក៏បានរៀបរាប់នៅក្នុងរឿងរ៉ាវស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមហើយក៏មានការអបអរសាទរចំពោះព្រះរាជាណាចក្រកម្ពុជាដែលរៀបចំបានយ៉ាងល្អនៅក្នុងការទទួលភ្ញៀវជាតិនិងអន្តរជាតិដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតវាជារឿងដ៏គួរឲ្យរំភើបចិត្តមួយដែលក្រុមហ៊ុនសំបុកបច្ចេកទេសខ្នាតយក្សរបស់មេត្តារបស់មហាសេដ្ឋីគឺម៉ាស៊ីកាបឺនគឺបានបង្ហោះនិងបង្ហាញអំពីការគាំទ្រព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ដ៏ធំមួយនេះការបង្ហាញនេះធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលនៅពេលដែលក្រុមហ៊ុន Facebook ធ្វើការបង្ហាញនៃការគាំទ្រនៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះតាមរយៈវីដេអូបានបង្ហោះនៅលើគណនី Facebook Page ផ្លូវការរបស់ក្រុមហ៊ុន Meta ដែលមានចំនួនអ្នកចុច Like រហូតទៅដល់ 78m និង Like បានភ្ជាប់មកជាមួយនឹងពាក្យពេចន៍យ៉ាងដូចនេះថាអបអរសាទរកម្ពុជាធ្វើជាម្ចាស់ផ្ទះចំពោះកីឡាស៊ីហ្គេមលើកទី32និងកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12នៅក្នុងឆ្នាំ2023នេះយើងខ្ញុំសូមជូនពរដល់អត្តពលិកទាំងអស់ជួបតែសំណាងល្អនិងជោគជ័យនៅក្នុងកិច្ចខិតខំប្រឹងប្រែងនិងក៏ដូចជាសូមមកជុំគ្នាដើម្បីអបអរសាទរនៃស្មារតីកីឡានិងរួមនៅក្នុងព្រឹត្តិការណ៍នៅពេលដ៏ខ្លីនេះនៅក្នុងនោះផងដែរចំណែកខូស្ទុំវិញនៅក្នុងតំបន់ដែរកម្ពុជាមានមោទនភាពមួយដែរព្រោះថាជាការអបអរអំពីស្ថាប័នបច្ចេកទេសធំៗមួយចំនួននៅលើពិភពលោកយ៉ាងណាមិញនេះគឺជាមោទនភាពមួយរបស់ប្រទេសកម្ពុជាដែលកើតចេញអំពីបេះដូងប្រជាជនកម្ពុជាការលងនិងការលះបង់ដើម្បីប្រយោជន៍រួមនិងក៏ដូចជាការរួបរวมសាមគ្គីគ្នាជាថ្លុងមួយដើម្បីជួយឲ្យកម្ពុជាអាចឈរស្មើមុខស្មើមាត់គ្នានៅលើឆាកអន្តរជាតិប្រទេសកម្ពុជាតូចមែនប៉ុន្តែពិតជាមានបេះដូងធំបំផុតនិងកំពុងតែរីកសាយក្លិនក្រអូបពេញពិភពលោកនិងត្រូវបានគេស្គាល់នៅលើឆាកអន្តរជាតិកាន់តែច្បាស់អំពីភាពទូលំទូលាយរបស់កម្ពុជាអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះសកម្មភាពនេះយើងអាចខ្លាចទៅជាការលើកឡើងនឹងកាតាលីករដែលមានការរួមចំណែកនឹងតេទៀងភ្នៀវទេសចរមកវិនិយោគកិនអន្តរជាតិឲ្យចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាកាន់តែមានការកើនឡើងជាលំដាប់ដែលជាការរណីដង្ហើមដ៏ធំមួយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ជាតិដូច្នោះនេះគឺជាការកោតសរសើរមួយរបស់ក្រុមហ៊ុន Facebook ដែលក
កំពុងតែមានការកោតសរសើរយ៉ាងខ្លាំងចំពោះកម្ពុជានោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like